្រីមត្រតេស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ត្រតូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងកញ្ញាសវតីធេរិកាបានច្រៀងចម្រៀងរំលែកទុក្ខទៅដល់គ្រួសារសពដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងករណីបារលំអាគារនៅក្នុងកម្មវិធីសំនៀងគ្រួសារខ្មែរមកទល់នៅពេលនេះមានមនុស្សចំនួន28នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងករណីបារលំអាគារនៅក្នុងក្រុងព្រះសីហនុដែលនេះគឺជាការចងចាំដ៏ឈឺចាប់បំផុតសម្រាប់ក្រុមគ្រួសារជនរងគ្រោះនិងប្រជាជនកម្ពុជាទាំងមូលដែលមិនអាចបំភ្លេចបានព្រោះទាំងការខិតខំស្វែងរកសាកសពពីសំណាក់ក្រុមជួយសង្គ្រោះនិងទឹកភ្នែកគ្រួសារនៃសពគឺពិតជាខ្លោចផ្សានិងគួរឲ្យសោកសង្វេគខ្លាំងបំផុតខណៈដែលថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាគឺសម្តេចតេជោហ៊ុនសែនក៏លោកបានធ្វើការយកចិត្តទុកដាក់ខ្លាំងបំផុតដល់ហេតុការណ៍ដ៏រន្ធត់នេះនៅក្នុងនោះដើម្បីជាការចូលរួមសម្ដែងនៅក្តីសោកសៅនិងចូលរួមរំលែកទុក្ខដល់គ្រួសារនៃសពតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពកញ្ញាសវតីធេរិកាបានធ្វើការបោះស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាខ្ញុំចូលរួមរំលែកទុក្ខនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលមានអត្ថន័យយ៉ាងកំសត់រៀបរាប់ទាំងឈឺផ្សាធ្វើឲ្យមហាជនស្ទើរតែស្រក់ទឹកភ្នែកក្រោយពេលដែលបានសំដាប់នៅបទចម្រៀងមួយបទនេះហើយគេសង្កេតឃើញថាតាមរយៈការបកស្រាយចម្រៀងនិងអត្ថន័យទាំងមូលនៃបទចម្រៀងបច្ចេកំសត់នឹងស្ទើរតែធ្វើឲ្យអ្នកស្ដាប់មួយបទនេះស្រក់ទឹកភ្នែកតាមខណៈដែលបទចម្រៀងដែលសវតីធេរិកាបានធ្វើការបកស្រាយគឺបច្ចេកធ្វើឲ្យទស្សនិកជននឹកឃើញទៅដល់ហេតុការណ៍ដ៏រន្ធត់នៃការបារលំអាគារធ្វើឲ្យបាត់បង់ជីវិតកម្មករកម្មការិនីជាច្រើននាក់ដោយហេតុការណ៍មួយនេះនៅតែដក់ជាប់នៅក្នុងកាយភ្នែកជានិច្ច